អ្នកយល់បែបណាចំពោះសារៈសំខាន់នៃការអនុវត្តរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជារដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាត្រូវបានប្រកាសឲ្យប្រើជាផ្លូវការដោយព្រះរាជក្រមចុះថ្ងៃទី24ខែកញ្ញាឆ្នាំ1993ដែលមាត្រានីមួយៗបានចែងក្នុងរដ្ឋធម្មនុញ្ញគឺពោពេញទៅដោយអត្ថន័យនិងខ្លឹមសារយ៉ាងជ្រាលជ្រៅមែនទែននេះខ្ញុំសូមលើកត្រង់ចំពោះទី4ចំពោះករណីកិច្ចនិងសិទ្ធិរបស់ប្រជាពលរដ្ឋដែលធៀបទៅនឹងការអនុវត្តជាស្ដាយនៅក្នុងតតិភិបសង្គមគឺមានចំណុចខ្វះខាតនៅឡើយដូចជាមេត្រាដែរក្នុងរដ្ឋធម្មនុញ្ញដែលបានចែងថាប្រជាពលរដ្ឋមានសិទ្ធិខាងបញ្ចេញមតិនិងសេរីភាពក្នុងសារព័ត៌មានប៉ុន្តែជាស្ដាយប្រជាពលរដ្ឋនិងអ្នកសារព័ត៌មានមួយចំនួនត្រូវបានចាប់ខ្លួនដោយសារតែគាត់ប្រើសិទ្ធិខាងសេរីភាពក្នុងសារបញ្ចេញព័ត៌មាននិងសេរីភាពខាងការបញ្ចេញមតិរបស់ខ្លួនខ្ញុំយល់ថារដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាគឺពិតជាមានសារៈសំខាន់មែនទែនសម្រាប់ប្រជាពលរដ្ឋខ្មែរគ្រប់រូបពោលគឺតាំងពីស្ត្រីបុរសឬក៏អ្នកស្រីភេទដូចគ្នាហើយចំពោះការអនុវត្តកន្លងមកខ្ញុំមើលឃើញថាបានអនុវត្តល្អខ្លះហើយក៏ប៉ុន្តែបើនិយាយពីរឿងការរាប់បញ្ចូលក្រុមអ្នកស្រីភេទដូចគ្នានៅក្នុងរដ្ឋធម្មនុញ្ញហាក់បីដូចជាមិនទាន់បានឃើញរូបភាពរាប់បញ្ចូលនៅឡើយខ្ញុំឧទាហរណ៍ដូចជាមាត្រា45នៃរដ្ឋធម្មនុញ្ញដែលហាក់បីដូចជាខ្ទាស់ឲ្យអ្នកស្រីភេទដូចគ្នានឹងមិនអាចរៀបការជាមួយគ្នាបានស្របច្បាប់នោះទេអានេះគឺជាចំណុចមួយដែលយើងមើលឃើញថាមិនទាន់បានរាប់បញ្ចូលពួកយើងនៅក្នុងរដ្ឋធម្មនុញ្ញពេញលេញនៅឡើយនោះទេគោលការណ៍រដ្ឋធម្មនុញ្ញគឺជាស្មារតីរួមហើយដែលរាល់នីតិវិធីឬក៏ច្បាប់ពាក់ព័ន្ធទាំងឡាយនោះត្រូវតែអនុលោមទៅតាមស្មារតីនឹងហើយដែលកាត់ចំគល់ខ្លាំងគឺត្រង់ថាប្រទេសកម្ពុជាយើងគឺបានបដិញ្ញាទទួលស្គាល់នៅលិខិតទូកសិទ្ធិមនុស្សអន្តរជាតិទៀតចា៎ប៉ុន្តែយើងឃើញជាក់ស្ដែងមានចំណុចជាច្រើនដែលមានការអនុវត្តទៅយ៉ាងពីស្មារតីនេះរាប់ទាំងការតាក់តែងច្បាប់មួយចំនួនក៏ទៅយ៉ាងពីគោលការណ៍សិទ្ធិមនុស្សអន្តរជាតិឬកន្លែងខ្លះក៏ទៅយ៉ាងពីមូលដ្ឋាននៃរដ្ឋធម្មនុញ្ញដែរចា៎អញ្ចឹងសម្រាប់ខ្ញុំមានតែការស្នើឲ្យស្ថាប័នពាក់ព័ន្ធគួរតែពិនិត្យទៅលើនីតិវិធីច្បាប់ទាំងឡាយហ្នឹងដើម្បីធានានូវធម៌និធិបមិនតាំងតែប៉ុណ្ណោះរដ្ឋធម្មនុញ្ញក៏បានចែងអំពីកាតព្វកិច្ចរបស់រដ្ឋាភិបាលរួមទាំងតំណាងរបស់ប្រជាពលរដ្ឋផងដែរប៉ុន្តែការអនុវត្តជាក់ស្ដែងគឺមិនទាន់បានពេញលេញទេវាធ្វើឲ្យខ្ញុំមានការព្រួយបារម្ភយ៉ាងខ្លាំងនៅពេលថ្ងៃខាងមុខបើសិនជាច្បាប់ដែលយើងមានហើយល្អហើយប៉ុន្តែការអនុវត្តជាក់ស្ដែងហ្នឹងគឺมันបានពេញលេញទៅតាមច្បាប់ច្បាប់នេះគឺមានគោលបំណងនៅក្នុងការបំរើផលប្រយោជន៍ទៅដល់ប្រជាជាតិខ្មែរយើងទាំងមូលចា៎អញ្ចឹងមានន័យថាច្បាប់នេះគឺជាច្បាប់មួយដែលមានសារៈសំខាន់ណាស់សម្រាប់ប្រជាពលរដ្ឋសម្រាប់ជាតិយើងទាំងអស់គ្នាដើម្បីចូលរួមនៅក្នុងការគោរពក៏ដូចជាក្នុងការអនុវត្តតាមដើម្បីការពៀផលប្រយោជន៍សិទ្ធិជាលក្ខណៈបុគ្គលជាលក្ខណៈសមូហភាពជាលក្ខណៈរួមសម្រាប់ជាតិទាំងមូលចាយើងមានច្បាប់ជាគោលតែយើងមិនបានអនុវត្តគឺធ្វើឲ្យយើងមានបញ្ហាទៅដល់សន្តិភាពសន្តិសុខសង្គមផងដែរធ្វើឲ្យនៅខាងថ្នាក់ក្រោមជាតិមានបញ្ហាទំនាស់ចាមានការរស់នៅមិនបានការសុខសន្តិភាពផ្លូវចិត្តចាដោយសារម្នាក់ប្រឈមនៅការប្រួយបារម្ភប្រឈមនៅការដោះស្រាយនៅបញ្ហាទាំងនោះអត់ឈប់ឈរការអនុវត្តធម្មនុញ្ញនៅក្នុងប្រទេសកម្ពុជា
ពុំមានការគោរពនិងអនុវត្តពេញលេញនៅឡើយទេដោយសារតែប្រជាពលរដ្ឋមានការតវ៉ានិងកសុំតិឬបាយហាមឃាត់និងរដ្ឋបတ်និងចាត់ពីបတ်ញុះញង់បង្កឲ្យមានការធ្វើសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិរបស់ពួកគាត់ប៉ុន្តែរដ្ឋធម្មនុញ្ញពិតជាមានសារៈសំខាន់សម្រាប់ប្រទេសកម្ពុជាឲ្យជាប្រជាពលរដ្ឋទាំងមូលគឺជួយដល់ពលរដ្ឋឲ្យមានសិទ្ធិសេរីភាពនៅក្នុងការរស់នៅបញ្ចេញមតិសិទ្ធិក្នុងការបំពេញការងារនិងសិទ្ធិសេរីភាពប្រទេសផ្សេងទៀតដែលមានចាត់ការជិះជាន់បំពេញ20ក្នុងសង្គមនិងជំរុញឲ្យអាជ្ញាធរមូលដ្ឋានអនុវត្តនូវច្បាប់ដែលបានចែងឲ្យបម្រើដល់ប្រជាពលរដ្ឋដោយផ្អែកលើសុចរិតភាពការអនុវត្តកន្លងមកសង្កេតឃើញថាទឹកនៅក្នុងការបញ្ចេញមតិពាក់ព័ន្ធទៅនឹងបញ្ហានានាក្នុងសង្គមក៏ដូចជាដីធ្លីបញ្ហាធនធានធម្មជាតិបញ្ហាដីផ្សេងទៀតដែលកើតមាននោះគឺនៅតែត្រូវបានរងនៅការគម្រាមកំហែងការចាប់ចងការបំផ្លាញភ័យជាដើមការលើកស្ទួយសិទ្ធិមនុស្សប្រជាធិបតេយ្យនិងឯករាជ្យរបស់ស្ថាប័នទាំង3គឺស្ថាប័ននីតិបញ្ញត្តិនីតិប្រតិបត្តិនិងអំណាចតុលាការតែផ្ទុយមកវិញយើងមើលឃើញថាអ្នកច្បងអ្នកនយោបាយបានព្យាយាមប្រើប្រាស់រដ្ឋធម្មនុញ្ញដើម្បីជាការការពារប្រយោជន៍របស់បកឬក៏ការការពារនៅអំណាចរបស់ខ្លួនដូច្នេះយើងមើលឃើញថារដ្ឋធម្មនុញ្ញគឺជាច្បាប់មួយកំពូលដែលជាការវាស់វែងថាតើប្រទេសមួយនោះតើតាមគន្លងប្រជាធិបតេយ្យឬក៏តាមគន្លងនៃនីតិរដ្ឋអន្តរជាតិ